មួយម៉ោងម៉ោងនេះហើយមួយទៅថ្ងៃចាំខ្ញុំនៅឡើងខ្ញុំអើមានមានគេតែមកតែមានថាតែតែដែរមានតែមិនមិនសាប់វាចូល12ទៅសាប់អញស្មាតែចាំទៅទេបាទខ្ញុំតែមកមកលគោទៀតហើយស្ងោជក់អស់ទោះនេះទៅបិទឲ្យគោខ្ញុំអត់សាច់នឹងមកស្លូដេកយំវីយំយំទៅទីអស់អត់ពេលទៀតទៀតទៀតបើកភ្លើងមកទៀតទៀតបើកយកកាសអីកាសពុកខ្ញុំដាក់ខ្លួនតិចอ
គូហ្នឹងហើយបាទគូដាក់ដាក់អូឆាទៅជាតិចូលវាចូលចូលមកជួបអូគូដល់ដល់ហ្នឹងហើយអានេះទៀតទៅដល់ទៅដល់មក